vulnerable សំនាងលោកគ្រូអាសូមសួរមួយថាឧទាហរណ៍ថាចោមកលួចក្នុងផ្ទះរបស់យើងហើយយើងក៏កាបៀរបស់យើងឲ្យចោនោះវាយយើងហើយយើងក៏បានវេទទៅវិញហើយស្លាប់តើមានទោះដែរឬទេអឺយើងត្រូវសិក្សាពីគណៈចិត្តបសិនបើមានពេលខ្លះអត់តែបតប់ព្រោះតែកាបៀខ្លួន ហើយវាជ្រុលជ្រុលរហូតដល់ស្លាប់បើគិតទៅតាមកម្មបត់វាមិនមែនជាបารณาទេបាទេទៅការភ័យสลอนสลอឲ្យរួចពីអកុសលនោះវាមិនមាននេះបើទោះជាយើងបន្តចៅសោះហើយចៅកម្រាមរហូតដល់សម្លាប់យើងហើយថាយើងអត់បាបសោះសិក្សាអភិធម្មមិនដឹងថាតើចិត្តពេលនោះពេលភ័យពេលតក់ពេលสลុតនោះជាចិត្តអីជាងហើយបានជាការសិក្សាអភិធម្មនៅតែមានសារៈសំខាន់ វិជាកញ្ចក់ឆ្លោះឲ្យដឹងថាចិត្តនោះជាខណៈចិត្តអវ័យប៉ុន្តែដូចនិយាយចឹងថាពេលបើពេលបตายបតបគឺមានតម្បងគឺមានកំបတ်ណាយើងក៏យោដំណងយោអីដើម្បីទប់ទល់ការពីខ្លួនអីចឹងទៅគឺថាវ័យមិនក៏ប៉ុនមិនវ័យឲ្យស្លាប់ទេវ័យដើម្បីដោះខ្លួនມັນបំណ្ងឲ្យស្លាប់ទេករណីការពីខ្លួនប៉ុន្តែដាក់ទៅចាំមកកន្លែងទៅបណ្ដោយ ក្កតាមចេតនាមិនមែនជាការសម្លាប់ទេប៉ុន្តែចៅក៏ដោយឲ្យតែយើងមានចេតនាសម្លាប់នៅតែជាការសម្លាប់យើងមិនយើងលំបាក់នឹងវេនិច្ឆ័យគណៈចិត្តបុគ្គលម្នាក់ម្នាក់ជំនួសសមីខ្លួនណាស់ដោយដែលព្រះរាមាពុទ្ធត្រាស់ថាសទ្ធិអសទ្ធិបច្ចត្តังបរិស័ទមិនបរិស័ទអាស្រ័យលើម្នាក់ម្នាក់ញញោអញ្ញងវិសោទយេมันអាចណោះធ្វើឲ្យណោះម្នាក់បរិស័ទបានទេ អ៊ីចឹងវាមិនមែនរលកាដេតតដៃជាមួយចៅសិតតែចៅស្លាប់ទេហើយក៏មិនមែនរលទ ويل ធ្វើឲ្យចៅស្លាប់នឹងសិតតែចង់សម្លាប់ទេបើទយបតគ្នាទៅបោកគ្នាចុះឡើងធ្លាក់ទៅលើផ្ទះងាប់បាត់ទៅចៅប៉ុន្តែមិនចេតនាឲ្យស្លាប់ទេគ្រាន់តែយោមករួយខ្លួនសិនធួត្រោមខ្លួនប៉ុណ្ណឹងវាមិនមែនជាចេតនាសម្លាប់ទេតែឲ្យជាកុសលមិនងាយកុសលកើតទេព្រោះកំពុងតែមានភ័យ តែគណៈមានភ័យនឹងគឺយទូសមលចិត្តហើយច្បាស់ទៅបានគឺសិក្សាវរមត្តទៅច្បាស់មកខាងនេះ